ដឹកសាច់ទាំងទឹកបើកបវ៉ាប្រជែងគ្នាទៀតផងជាពិសេសគេពុំដែលឃើញលោកស្រីកឹមញ៉ាប់អភិបាលខណ្ឌដង្កោចុះមកពិនិត្យតាមដងផ្លូវជាតិលេខ 2នេះទេក្រោយពីទទួលបានព័ត៌មានពីប្រជាពលរដ្ឋបានប្រាប់ឲ្យធានអឹមយើងដឹងថាមួយយប់មួយយប់ទល់ភ្លឺមានក្រុមរថយន្តដឹកសាច់ជាច្រើនគ្រឿងបាននឹងកំពុងដឹកជញ្ជូនសាច់ទាំងទឹកហូរស្រោចពីពេញផ្លូវលីឡំជាមួយខ្សាច់កកពេញផ្លូវជាតិលេខ 2ពិសេសចំណុចក្បែរផ្លូ